ខណៈពេលដែលនៅខ្មែរយើងកំពុងតែផ្ដោតទៅលើការប្រមូលភាគីឬហៅថាវត្តពីការនាំចូលទំនិញពីក្រៅប្រទេសមកស្រុកខ្មែរចំនួន 10% តែដឹងឬអត់ថាមានប្រទេសមួយដែលរដ្ឋាភិបាលប្រមូលភាគីត្រឹមតែ 4.5% តែប៉ុណ្ណោះតែបែរជាคล้ายទៅជាប្រទេសអ្នកមានមួយនៅក្នុងប្រទេសបែកអឺរ៉ុបទាំងដែលប្រទេសនេះអត់មានទាហានអត់មានកងទ័ពព្រោះថាអត្យាកម្មឬក៏ការធ្វើឃាតកម្មនៅប្រទេសនេះវាមានតិចមែនតើហើយរឿងដែលកំ pl ាញ់បំផុតនោះគឺទោះបីជាប្រទេសនេះពោពេញទៅដោយអ្នកមានក៏ដោយតែតម្លៃនៃទំនិញនៅប្រទេសនេះគឺថោកមែនតើអវ៉ាន់ដែលជាពពួក brand name ទាំងឡាយមិនថាជាកាបូបមានការបញ្ចុះតម្លៃរហូតដល់ទៅ25ទៅ50% នៃប្រទេសជិតខាងคล้ายទៅជា tax haven រហូតធ្វើឲ្យមហាសេដ្ឋីលំដាប់ពិភពលោកគឺនាំគ្នាហែមករស់នៅក្នុងប្រទេសនេះពេញតែម្ដង view នៅប្រទេសនេះគឺថាស្អាតមែនទែនស្រស់ស្អាតលំដាប់ដូច Switzerland ចឹងនៅជុំវិញប្រទេសគឺឡោមព័ទ្ធទៅដោយភ្នំនិងដើមឈើដែលធម្មជាតិសុទ្ធសាធដែលអាចទៅដើរលេងបានយ៉ាងសប្បាយហើយក៏ងាយស្រួលប៉ុន្តែតម្លៃនៅក្នុងការដើរលេងហ្នឹងគឺវាថោកជាងការទៅលេង Switzerland បែប100 ដងតែម្ដងមានការជិះស្គីនៅលើភ្នំតកកដែលស្រស់ស្អាតមែនហើយក៏ងាយស្រួលខ្លាំងមែនតែទេសភាពក៏ស្អាតហើយក៏មានភាពងាយស្រួលធ្វើឲ្យអ្នកដំណើរកំសាន្តទូទាំងទ្វីបអឺរ៉ុបហ្នឹងគឺចូលចិត្តទៅលេងនៅប្រទេសនេះមែនទែនហើយប្រជាជននៅប្រទេសនេះគឺថា friendly មែនទែនដែលហៅថារស់រាយរាក់ទាក់ពីព្រោះថាស្ថានភាពជីវិតការរស់នៅរបស់ពួកគេក៏ល្អភាគច្រើនគឺពួកគេរស់នៅដោយសេចក្តីសុខច្រើនមែនទែនរហូតដល់តម្លៃមធ្យមនៃអ្នកដែលស្លាប់នៅក្នុងប្រទេសនេះគឺខ្ពស់ឡើងដល់ទៅ85ឆ្នាំឯណោះคล้ายទៅជាប្រទេសលំដាប់ទី5នៅលើពិភពលោកដែលមានអ្នកស្លាប់គេហៅថាអាយុយូរជាងគេហើយប្រទេសនេះគឺអត់ធ្លាប់មានសង្គ្រាមនោះទេបើអត់ដែលមានសង្គ្រាមរហូតដល់ទៅជាងរាប់ពាន់ឆ្នាំទៅហើយបើសិនជាមានហេតុការណ៍ណាមួយកើតឡើងយថាហេតុឬក៏ emergency ណាមួយនោះកងទ័ពពីប្រទេសអេស្ប៉ាញហើយនឹងបារាំងក៏នឹងបញ្ជាឲ្យគេទៅជួយគ្រប់គ្រងនិងជួយជំនះប្រជាពលរដ្ឋមកភ្លាមៗប្រទេសនេះមានផ្ទៃដីសរុបទាំងអស់ត្រឹមតែ468គីឡូម៉ែត្រការ៉េតែប៉ុណ្ណោះតូចជាងទីក្រុងភ្នំពេញដល់ទៅ72ដងហើយតូចជាងប្រទេសខ្មែរយើងទាំងមូលដល់ទៅ387ដងដែលប្រទេសនេះមានឈ្មោះថា Andorra